តិយើងពិតជាអរគុណអញហើយដែលអញព្រមធ្វើមិត្តល្អជាមួយនឹងយើងមិនអីទេសំឡាញ់វាគឺជារឿងធម្មតាតែប៉ុណ្ណោះពួកឯងគឺជាសំឡាញ់របស់យើងតាំងពីយូរហើយយើងរាប់អានបានផលប្រយោជន៍ទេណាសំឡាញ់អញ្ចឹងអរគុណឯងយើងសន្យាថាយើងនឹងធ្វើជាមិត្តល្អជាមួយឯងជារៀងរហូតពិតមែនហើយមែនហើយសំឡាញ់អូយក្តៅហ៎ក្តៅហ៎ខ្ញុំឆ្ងល់នេះបងតិអង្ការណាបងឯងមានឡានមានតោជិះអង្គេបើបងឯងធ្វើតែស្រែមើលតែគោរាល់ថ្ងៃហ្នឹងបងឯងទ្រាំសិនទៅបងមិនទាន់មានការងារធ្វើទេបងនៅមើលគោមើលធ្វើស្រែការណាមិនបានឡានបានតោគេជិះបើបងឯងនៅមើលតែគោហ្នឹងឯងទ្រាំសិនទៅចាំតិចទៀតបងឈប់ធ្វើស្រែមើលគោហ្នឹងហើយបងទៅធ្វើការផ្សេងរកលុយទិញតោឲ្យអូនអង្ការណាបងឯងទៅធ្វើការមួយរយៈទៀតអូនបងមើលគោឲ្យម៉ែសិនបងឯងច្បាស់បើបងឯងមិនច្បាស់ទេខ្ញុំទ្រាំនៅមួយបងឯងលេងបានហើយបងសន្យាបងនឹងមិនធ្វើឲ្យអូនពិបាកទៀតទេឥឡូវអូនទ្រាំជាបងឯងសិនក៏បានដែរតែឥឡូវយើងប្រញាប់រៀងថ្ងៃហើយតោះប្រញាប់ទៅផ្លាស់កោផ្លាស់អីឲ្យម៉ែម៉ែជេរហើយចាឥឡូវអូនឯងនៅមើលកង់ធ្វើបងទៅផ្លាស់កោសិនប្រញាប់ទៅផ្ទះវិញចាទៅយូរនេះយូរក្តៅសឹងអីហើយទុកឯងចោលការ៉េថ្ងៃហើយទៅយូរទៀតជំមើតមកវិញម៉េចឯងបងទីក្តៅហ่าលឿនឡើងក្តៅហ่าមកលឿនឡើងក្តៅហ่าតោអូនតោឲ្យបងតោឲ្យចាំបងទីសិនយូរនោះយូរបបាយនឹងសងតើឥឡូវយើងតោហ្មងតើមកមិនដឹងខ្លាំងហ្មងហ្នឹងក្តៅសឹងអីហើយរឿងប៉ុណ្ណឹងថាខឹងដែរចឹងបងចង់បានគូប្រភេទណាវិញចង់បានគូឡើងកគូយើងបងយកទៅធ្វើដាក់បានអូគូហ្នឹងនៅនេះទេខ្វះទេគូអត់ចូលណានៅភូមិនេះនោះប្រភេទអីក៏មានដែរអូសេអូនសអូនមកនេះនៅរោងចាំតែគេហ្នឹងឲ្យចាំបងតិគាត់ទៅផ្លាស់គូអូសតិមកដែរមែនហ្នឹងហើយបងតិទៅផ្លាស់គូមិញបាត់ហើយចឹងឥឡូវសតិនោះណាខ្ញុំក៏ចង់ជួបសតិដែរបងតិក៏ដើរទៅផ្លាស់គោនៅខាងនោះបាត់ហើយហើយចុះដាវីតមកទីនេះមានការអីខ្ញុំនាំបងខាងនេះមករកទិញគោចៃដន្យអីបើសតិមកដែរខ្ញុំក៏ចង់ជួបសតិដែរអូមិនអីទេចឹងបើចង់ជួបគាត់ដើរទៅខាងនោះទៅជួបគាត់ហើយចឹងបងនឹងនិយាយរៀងមួយសអូនសិនទៅខ្ញុំទៅជួបសតិម្លេះទេបានមិនអីទេចឹងខ្ញុំទៅសិនហើយបាទអីចុះជននាងឈ្មោះអ្វីដែរខ្ញុំមានឈ្មោះស្រីអូនហើយចាស់បងឈ្មោះអ្វីដែរខ្ញុំឈ្មោះលីសាបងរស់ទីទិញកូននេះយូរនៅហើយប្រាក់ចំណូលមិនដែរប្រាក់ចំណូលដូចជារោគមិនបានច្រើនទេរោគតែលុយចាក់សាំងឡានមិនគ្រប់ផងមានឡានជិះបងតិមានត្រឹមតែកង់កញ្ចាស់មួយប៉ុណ្ណោះហើយគាត់វិញមានដល់តែឡានជិះខ្ញុំប្រហែលជាបដូរចិត្តមកយកគាត់វិញហើយមើលទៅអ្នកនាងអ្នកនាងអ្នកនាងកំពុងគិតអីហ្នឹងខ្ញុំអត់គិតអីទេគិតអីទេនិយាយចឹងអ្នកនាងត្រូវជាអ្វីនឹងសុតិដែរអូត្រឹមជាអ្នកស្គាល់គ្នាតែប៉ុណ្ណោះបើមិនយល់តោះទេពួកយើងអាចរាប់អានគ្នាបានទេចាមិនអីទេមិនអីទេស្វាគមន៍ជានិចនោះបងតិដើរមកហើយ
ម្មតាសុំទោសផងដែលឲ្យបងចាំយូរបានមិនអីមិនអីទេនេះសុតិជាមិត្តភក្តិរបស់ខ្ញុំអូជំរាបសួរបងបាទជំរាបសួរពីគេដែលបានស្គាល់រីករាយដូចគ្នាបងតោះឥឡូវយើងទៅមើលកូនខាងនោះទីចាំនេះចាំចាំចាំ